តំណាងព្រះសង្ឃគ្រប់ព្រះអង្គក្នុងឱកាសនេះសូមពិតព្រះពុទ្ធដីកាចំពោះព្រះសង្ឃគ្រប់ព្រះអង្គសូមទានជ្រាបយើងខ្ញុំទាំងអស់សុទ្ធសឹងតែមានត្រៃជីវរល្មមគ្រប់គ្រាន់ប្រើប្រាស់ហើយប៉ុន្តែតាមយោបល់របស់ខ្ញុំបកករណាយល់ឃើញថាមានតែព្រះ លក្ខណៈ ព្រះលក្ខណោលក្ខណោទេទុសង្គួរនឹងការក្រងនៅសម្ពុតកថានេះដោយលោកជាអ្នកចេះនៅអានិសង្ស5ចាំមានឯកា8បតិពោត2អនត្តតាការៈ24អត្តតាការៈ17ហើយឆ្លៀងឆ្លាស់ក្នុងកថានដ្ឋារកិច្ចអាចញ៉ាំងសំឲ្យត្រេកអរបានហេតុនេះហើយបើប្រសំគ្រប់ព្រះអង្គយល់ឃើញថាសង្គួរដូចជាប្រកាសនវាចាដែលខ្ញុំបកករណាបានថ្លែងមកនេះក៏សូមបញ្ចេញនៅសតិសញ្ញាតាសាធុអព្រមព្រមគ្រប់ព្រះអង្គទៅអ សា